បាទសូមជម្រាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel ដោះស្រាយ Smartphone បាទថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយចង់បង្ហាញដល់បងប្អូនបាទរបៀប restart ម៉ាស៊ីនណាបងប្អូនណាបាទដែលបងប្អូននិយាយរួមទៅដែលបងប្អូនភាគច្រើនដែលគាត់មានបញ្ហានៅលើម៉ាស៊ីន Smartphone របស់គាត់ដែលគាត់មានបញ្ហាថាអ៊ីនធឺណិតដើរខ្សោយឬក៏យើងប្រើយូរទៅអត់thấyវាមិនដើរអញ្ចឹងណាបងប្អូនបាទថ្ងៃនេះខ្ញុំបង្ហាញបងប្អូនឲ្យអ៊ីនធឺណិតយឺតទៅអ៊ីនធឺណិតលឿនវិញបាទថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយចង់បង្ហាញដល់បងប្អូនបាទរបៀបឲ្យដើរលឿនសម្រាប់បងប្អូនគាត់មានបញ្ហានៅលើ Smartphone គាត់ដើរយឺតណាបងប្អូនណាបាទហើយចុះវីដេអូនេះផងដែរសង្ឃឹមថាបងប្អូននឹងចេះ 100% ចំពោះដល់ខ្ញុំបង្ហាញទៅបាទហើយបងប្អូនទី1ថាអ៊ីនធឺណិតមិនក៏ដើរយឺតម៉េះអញ្ចឹងហើយពីមុនក៏ដើរលឿនអញ្ចឹងណាបងប្អូនបាទហើយក៏មានបញ្ហាលើម៉ាស៊ីនគាំងលើម៉ាស៊ីនអីបងប្អូន restart ចោលហ្នឹងហើយមុន restart បងប្អូនចូល setting សិនបងប្អូនណាបាទចូល setting សិនបងប្អូនចូល setting ហ្នឹងហើយបងប្អូនចូល setting ហ្នឹងអញ្ចឹងហើយបងប្អូនរកពីឯកសារខ្ញុំបងប្អូនណាបាទនេះនៅក្នុង Google បងប្អូនរកក្នុង Google ហ្នឹងហើយ Google account ហ្នឹងបងប្អូនណាបើបងប្អូន restart ម៉ាស៊ីនបងប្អូនត្រូវលុប email ចោលសិនបាទបើបងប្អូនអត់លុប email ទេបងប្អូននឹងមានបញ្ហា Google account ហើយបាទហ្នឹងហើយនឹងបងប្អូនពិបាកដោះមកកន្លែងទៀតហ្នឹងហើយអញ្ចឹងបងប្អូនមុននឹង restart បងប្អូនត្រូវតែលុប email ចោលសិនហ្នឹងហើយខ្ញុំចូលលុប email បាទចូលនៅក្នុង Google ទៅបងប្អូននឹងឃើញកន្លែង email នេះបងប្អូនណាបាទខ្ញុំលុប email នឹងចោលហ្នឹងហើយបើបងប្អូនអត់លុប email នឹងចោលទេបងប្អូននឹងមានបញ្ហាដល់ពេលបងប្អូន restart ទៅគឺមានជាប់ Google account ហ្នឹងហើយអញ្ចឹងបងប្អូនទៅលុប email ជាមួយខ្ញុំបាទបងប្អូនចូលមកកន្លែង email ហ្នឹងហើយចូលមកកន្លែង email ហើយបងប្អូនរកពាក្យ email ហ្នឹងបងប្អូនណាបាទបងប្អូនអត់លុប email ហ្នឹងចោលទេគឺមានបញ្ហាលើ Google account ចាំចំណាំបងប្អូននេះកន្លែងបងប្អូន Samsung ព្រោះ Samsung បងប្អូនចូលក្នុងហ្នឹងនេះបងប្អូនចូលកន្លែង Google account នេះបងប្អូនលុប email ហ្នឹងចោលណាបងប្អូនបាទនេះ email មាន3ហ្នឹងហើយសម្រាប់ទូរស័ព្ទមួយគាត់មាន email 3អញ្ចឹងខ្ញុំសូមលុបទាំងអស់បាទសូមលុប email ម្ដងមួយបាទវិញខ្ញុំលុប email មួយសិនបាទលុបម្ដងមួយបងប្អូនណាបានតែម្ដងមួយទេបាទបាទខ្ញុំលុបអនមួយហើយឥឡូវខ្ញុំលុបមួយទៀតបាទខ្ញុំលុបបាន2ហើយសូមមួយទៀតបងប្អូនខ្ញុំលុបមួយទៀតឥឡូវយើងលុបអស់ហើយបងប្អូនណាបាទយើងលុបអស់ហើយអញ្ចឹងមិនពិបាកនឹងដុស Google account ទេបងប្អូនបាទព្រោះយើងលុបអស់ហើយអញ្ចឹងយើងចូលទៅ restart ម៉ាស៊ីនបងប្អូនណាបាទ restart ម៉ាស៊ីនបងប្អូនបាទរកពាក្យ restart ម៉ាស៊ីនដើម្បីឲ្យវាម៉ាស៊ីននឹងវាធូរវិញហ្នឹងហើយបាទអញ្ចឹងមក restart ជាមួយខ្ញុំបងប្អូនបាទបើយើង restart ទៅគឺម៉ាស៊ីនធូរណាបងប្អូនណាបាទបងប្អូនចុចនេះទីនេះបងប្អូនណាបាទយើងត្រូវការ restart ម៉ាស៊ីនដើម្បីឲ្យវាធូរណាបងប្អូនបាទនេះដល់ពេលយើងចុច restart វាឲ្យយើងចុច next អញ្ចឹងបងប្អូនត្រូវ restart វាទាំងអស់បាទយើងត្រូវ restart ឥឡូវខ្ញុំ restart ហើយបាទឥឡូវ restart ទៅហើយបងប្អូនបាទអញ្ចឹងដល់ពេលយើង restart ហើយគឺវាដើរម៉ាស៊ីនវាដើរគឺធម្មតាវិញដូចការដែលយើងទិញថ្មីបងប្អូនបាទប៉ុន្តែឯកសារយើងគឺអត់សល់ណាបងប្អូនណាព្រោះយើងបើយើងមានកុំព្យូទ័រយើងត្រូវតែងរូបភាពឬអីទុកសិនបងប្អូនបាទបើយើងអត់តែងរូបភាពទេគឺវាបាត់ទាំងអស់ហ្នឹងហើយអញ្ចឹងថ្ងៃនេះផងដែរគឺវីដេអូនេះគឺបងប្អូនតាមដាននឹងគឺចេះ 100% បាទឥឡូវវាចាប់ផ្ដើមបើកវិញហើយបាទអញ្ចឹងវាទូរស័ព្ទនេះកំពុងតែដើរបងប្អូនបាទឥឡូវវាបើកវិញហើយបាទវីដេអូនេះគឺរួចហើយបងប្អូនណាបាទគឺម៉ាស៊ីនយើងធូរហ្នឹងហើយម៉ាស៊ីនយើងធូរហើយម៉ាស៊ីនយើងវាលេងតឹងណាបងប្អូនណាបាទម៉ាស៊ីនលេងតឹងហើយបាទសូមអរគុណបងប្អូនបាទ